រៀបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើញាំម្កាក់ជាមួយនឹងត្រួយស្ដៅជាដំបូងត្រូវធ្វើការចិតសំបកម្កាក់ហើយលាងវាឲ្យស្អាតរួចយកវាមកសាប់ហើយឈូសវាប៉ុន្តែមិនត្រូវប្រើសម្រាប់ឈូសនោះទេបើសិនជាប្រើសម្រាប់ឈូសវាធ្វើឲ្យសរសៃម្កាក់វាល្អិតអិតពេលញាំទៅវាធ្វើឲ្យញាំរបស់យើងមិនឆ្ងាញ់បន្ទាប់ពីម្កាក់ធ្វើការសាប់រួចហើយត្រូវយកវាទៅទុកមួយអន្លើសិនឥឡូវនេះចាប់ផ្ដើមធ្វើការបុកទឹកត្រីម្ដងសម្រាប់លាយទឹកត្រីនេះគឺប្រើខ្ទឹមសចំនួន1មើមធំហើយបុកវាជាមួយនឹងម្ទេសចំនួន10គ្រាប់បើសិនជាអ្នកទាំងអស់គ្នាចូលចិត្តរសជាតិហឹរអាចប្រើម្ទេសច្រើនបើសិនជាមិនចូលចិត្តរសជាតិហឹរទេអាចដាក់ម្ទេសតែ1គ្រាប់ក៏បានដែរហើយបុកវាឲ្យរៀងបែកបន្តិចបន្ទាប់មកដាក់នៅខ្ទឹមក្រហមចំនួន1មើមធំខ្ទឹមសនិងម្ទេសបានបុកម៉ត់ហើយត្រូវដាក់អំបិលចំនួន1ស្លាបព្រាបាយចូលស្ករសចំនួន2ស្លាបព្រាបាយប៊ីចេងបន្តិចទឹកត្រីចំនួន2ស្លាបព្រាបាយនិងក្រូចឆ្មារចំនួន1ផ្លែសម្រាប់ការលាយទឹកត្រីខ្ញុំប្រើក្រូចឆ្មារតែមួយផ្លែពីព្រោះថាម្កាក់នៅក្នុងថ្ងៃនេះវាមានរសជាតិជូរហើយគួរធ្វើការកូរទឹកត្រីឲ្យសព្វបន្ទាប់មកធ្វើការភ្លក់មើលថាតើរសជាតិផ្អែមប្រៃជូរហើយហើយឬនៅបន្ទាប់ពីភ្លក់ឃើញថារសជាតិអាចទទួលយកបានហើយត្រូវដួសវាទុកក្នុងកូនចានមួយអន្លើសិនបន្ទាប់មកចាប់ផ្ដើមយកត្រីឆ្អើរយកវាទៅឆ្អើរបន្តិចឲ្យវាមានក្លិនឈ្ងុយហើយធ្វើការបេះយកតែសាច់បន្ទាប់មកធ្វើការបុកបង្គាក្រៀមបង្គាក្រៀមនេះខ្ញុំបានត្រាំវានៅក្នុងទឹកប្រហែលជា5ទៅ10នាទីរួចហើយដើម្បីឲ្យវារៀងទន់បន្តិចងាយស្រួលក្នុងការបុកហើយបង្គាក្រៀមនេះដែរមិនត្រូវបុកវាឲ្យម៉ត់ពេកនោះទេក្រោយពេលរៀបចំគ្រឿងក្រៅសព្វគ្រប់អស់ហើយឥឡូវនេះចាប់ផ្ដើមធ្វើការញាំជាដំបូងត្រូវយកម្កាក់ដែលបានសាប់រួចនោះយកមកដាក់ក្នុងកូនឆ្នាំងបន្ទាប់មកដាក់ត្រីឆ្អើរដែលបានបេះហើយនោះរួចដាក់នៅបង្គាក្រៀមដែលបានបុកអំបាញ់មិញរួចដាក់ស្តៅចូលស្តៅនេះខ្ញុំធ្វើការស្រុះវាជាមួយនឹងទឹកក្តៅបន្តិចរួចហើយដើម្បីកាត់នៅជាតិល្វីងរបស់ស្តៅបើសិនជាបងប្អូនមិនចូលចិត្តរសជាតិល្វីងខ្លាំងពេកទេបងប្អូនអាចដាក់ស្តៅតែបន្តិចបានហើយរួចចាក់ទឹកត្រីបុកចូលហើយធ្វើការច្របល់ញោមវាឲ្យសព្វប
ូវនេះញោមមកជាមួយនឹងជួយស្ដៅបានរួចរាល់អស់ហើយស្នាដៃនៅក្នុងមុខម្ហូបនេះដែរជាស្នាដៃរបស់អ្នកម៉ាក់អរគុណសម្រាប់ការតាមដានទស្សនាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូដែលខ្ញុំបានបង្ហាញនៅក្នុងថ្ងៃនេះសូមជួយចុច Like Share និង Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀត។